ព្រឹកមិញលួយស្បែកជើងស្បែកណាតែវ៉ាទុកតែបើជើងអាចារផ្លោកមួយចិត្តលួយគាត់អាណិតគាត់អើអញថាយកទាំងអស់ដែរប៉ុន្តែអាណិតអាចារផ្លោកអាតែវជប់និយាយមើលអាចារផ្លោកដើមមកអេពូមកហូបខ្វែមែនពូអឺម្នាងដាក់ខ្វែពូមកកែវមកក្មួយអេពូផ្លោកលើស្គាល់ស្បែកជើងព្រឹកមិញមកវត្តគេលួយអស់លេងសល់ស្បែកជើងផ្លោកអីមកគូពូអស់ហ្នឹងវាមិនហ៊ានលួយទេគ្រាន់លឺសូថាបើជើងអាចារផ្លោកអាណាខ្លាចដែរអើអញខំអាណិតឲ្យហ៊ានយកអាតែវប្រហែលចាំមើលអាចជាមើលស្អែកយើងទៅលួចបិជើងអាចារផ្លោកមកអើអញខំអាណិតដែរតោះស្អែកទៅលួចបិជើងអាចារផ្លោកតាម្នាក់បានណាអើអាចជាមើលអាចារផ្លោកអាចជាមើលស្អែកឡើងនេះបងប្អូនណាទុកស្បែកជើងឲ្យស្រួលយ៉ាត់បាត់បែជើងទៀតណាអាតែវអាតែវនេះស្បែកជើងអាចារផ្លោកអាតែវលួចតមកណាបាច់យកជើងគេផ្សេងយកបិជើងអាចារផ្លោកនេះឯងបានណាអើតោះតោះលួចមួយសន្ទុះក្រោយមកហេចុះបាត់ស្បែកជើងធនាបាត់ឯនេះរយពីផ្លោកស្ដាប់លោកសូតមុនអាផ្លេតចេញវិញបាត់ស្បែកជើងដល់អាណាគេលួចយីអាចោនេះវៃស្បែកជើងគេមកវត្តសោះថ្មីថ្មីមិនលួចលួចស្បែកជើងឯងអាថាហោះហ្នឹងហេចាំមើលស្អែកហេស្អែកឡើងហេចាំមើលចាក់សោះប៉ុណ្ណឹងហេចាំមើលហេលួចមិនទៀតហេណែអាតែវហេមើលស្បែកជើងអាចារផ្លោកចាក់សោះបាត់ហាហេភ័យម៉ាអញមានប្រដាប់កាត់ថាបាយឲ្យឃើញហ៎អើមួយសន្ទុះក្រោយមកជួយចាចោគេបាញ់ណាវិញសាហាវហ៎វិញកាត់យកស្បែកជើងបាត់ទុកមេសអញយេវាមិនដែរទេវិញស្បែកជើងមកវត្តវាមិនលួចលួចស្បែកជើងអញនេះឯងហើយចាំមើលស្អែកហើយលួចមិនទៀតអត់ដែរស្អែកឡើងហើយជាមួយចាក់ច្វាក់ប៉ុនកដៃមើលជាមួយហើយកាត់អាមិនដាច់ទៀតអត់ដែរណែអាតែវអាចារផ្លោកចូលសូត4បាត់ហ៎នេះជួយម៉ាស្បែកជើងអាចារផ្លោកចាក់ច្វាក់មកប៉ុនកោះដៃអាម៉ែឯងធ្វើកំភៃមើលលេងមកអាតែវហើយជិមើលតែច្វាក់ធំអានេះអញយកម៉ាស៊ីនត្រង់ដល់មកអានេះអើហើយជិមើលអាចារផ្លោកហើយជិមើលមិនទៀតអាផ្លាប់បាច់ហើយយករត់លឿនអាចារផ្លោកមកទាន់លោះអានេះមួយសន្ទុះក្រោយមកអឺជួយមាយចុះអាណាគឺសាហាវម៉េចវិញវាមិនដែរវិញស្បែកជើងមកវត្តជួយស្បែកជើងអញមួយអត់កើតនេះដល់លិលបិចមួយវាជាមើស្អែកឡើងមកដល់នេះអត់ចាក់ច្វាក់រីជាមួយអញដាក់តេឡេភ្ជាប់ជាមួយ GPS អញចាំមើអាណាគេវាខ្លាំងម៉េចវិញចូលទៅសំពះលោកតិចសិនហើយចាំមើអាដែងសេរីធីតេមតេតេជោចាយាសាមួយសន្ទុះក្រោយមកទៀតបាត់ទៀតហើយទៅមើលឆៃតាម GPS ហើយចាំមើលឯងនេះសញ្ញាទៅទៅទៅយ៉ាយ៉ាយ៉ាទៅទៅទៅអើយ៉ាទេវតានេះអូអាទេវបាទពូផ្លោកមានកាយពូមកអញចូលបណ្ឌិតមើលផ្ទះហើយតិចមកផ្ទះខ្ញុំមានអីចូលបណ្ឌិតមើលពូមកអញឡើងមើលតិចមើលពូពុលអីពូអញពូអញឡើងតិចមើលរមុកចោឃើញនេះសើស្បែកជើងអាចជិត80គូអាទេវឯងអរុញខ្លួនទេអាដែងអូយម៉ែអើយជួយអោផងហើយថ្ងៃក្រោយឯងកុំចេះតែហ៊ានអាដែងលេងមកអាណាមកលេងចង់លេងមកអាចារផ្លោកអាកាវិទ្យុជាលក្ខណៈអន្តរជាតិទិញលក់មាសប្រេងឆៅរូបិយប័ណ្ណ Forex Trading ជាមួយនឹងដើមទុនតិចបំផុតចាប់ពី10ដុល្លារឡើងទៅសូមគម្រងចាំជួយសូមធ្វើការជួញដូរឥឡូវនេះសម្រាប់បងប្អូនក្នុង Facebook សូមចុច link ខាងលើសម្រាប់បងប្អូនក្នុង YouTube សូមចុច link នៅខាងក្រោមដើម្បីធ្វើការជួយនិងទទួលប្រឹក្សា24ម៉ោងឥឡូវដូចជាអ្នកនឹងសើ